បាទជម្រាបសួរលោកលោកស្រីនាងកញ្ញាទូរទស្សន៍ជនជាទីមេត្រីវិលមកជួបគ្នាបន្តជាមួយនឹងកម្មវិធីនីតិកសិកម្មរបស់ស្ថានីយ៍ទូរទស្សន៍ Town Full HD TV ថ្ងៃនេះយើងមកដិតយករូបភាពទិដ្ឋភាពខាងក្រៅបន្តទៀតជាមួយសិក្ខាកម្មដែលបានទទួលការបណ្ដុះបណ្ដាលពីសាលាកសិករក្ដីសង្គមយកមកអនុវត្តតាមសិក្ខាកម្មរបស់យើងអនុវត្តទៅលើអ្វីបន្ទាប់ពីបញ្ចប់នៃការសិក្សាពីសាលាកសិករក្ដីសង្គមរួចមនុស្សបាទជម្រាបសួរបាទជួបគ្នាជាថ្មីទៀតហើយបងណាហើយសូមបញ្ជាក់ឈ្មោះជាថ្មីឡើងវិញបាទខ្ញុំឈ្មោះអលណេតលោករស់នៅសត្តបោសត្តបោស្រុកស្អាងខេត្តកណ្ដាលបាទនៅសត្តបោស្រុកស្អាងខេត្តកណ្ដាលឃើញថាបងប្រុសគឺជាសិក្ខាកម្មមួយរូបដែលបានទទួលការបណ្ដុះបណ្ដាលពីសាលាកសិករក្ដីខឹមក្ដីសង្ឃឹមយកមកអនុវត្តឃើញថាអាចបំបីជាជំនាញបានច្រើនមែនទែនបាទទូទាំងជនថ្ងៃ2សប្ដាហ៍មុនយើងនិយាយអំពីការចិញ្ចឹមកង្កែបចិញ្ចឹមត្រីហើយថ្ងៃនេះយើងនិយាយពីការចិញ្ចឹមមាន់ណាពីការចិញ្ចឹមមាន់អញ្ចឹងឃើញថាទៅជាបាទសិក្ខាកម្មដែលពហុជំនាញហីបាទយើងពហុជំនាញយើងអាចថាពហុជំនាញទាញយកប្រយោជន៍បាទទូទាំងជនអញ្ចឹងឃើញថាភាគច្រើនសិក្ខាកម្មដែលបានទទួលការបណ្ដុះបណ្ដាលពីសាលាកសិករក្ដីសង្ឃឹមសិតតាអ្នកដែលអាចពង្រីកឬមួយក៏យើងអាចនិយាយបានថាអាចខ្លាយទៅជាសិក្ខាកម្មដែលអាចបំបីចេញជាច្រើនហើយយើងនិយាយបានថាពហុជំនាញចំណងមកទូទាំងជនសិតតែអ្នកដែលចំណងចំណោទចិត្តពិតប្រាកដទៅលើការចិញ្ចឹមក៏ដូចជាការដាំដំណាំកសិកម្មរួមសំជាមួយនឹងវិស័យកសិកម្មរបស់យើងផ្ទាល់នេះតែម្ដងអរគុណបាទបងប្រុសពាក់ព័ន្ធជាមួយនឹងការចិញ្ចឹមមាន់វិញយើងចាប់ផ្ដើមអនុវត្តប្រហែលខែមកហើយការចាប់មាន់អនុវត្តបាន4ឆ្នាំ4ឆ្នាំហើយណោះមុនទាំងទៅសាលាទៀតមុនទៅសាលាហើយយ៉ាងម៉េចដែរការចិញ្ចឹមយើងល្អប្រសើរទេចិញ្ចឹមហ្នឹងការមុនទៅសាលាហ្នឹងយើងជួបបញ្ហាខ្លះបាទជួបបញ្ហាខ្លះពីបញ្ហារាករូសអីចឹងទៅណាមានជំងឺដង្កាត់ផ្សេងផ្សេងជាពួកដូចរដូវយើងក្តៅអញ្ចឹងកាន់តែលំបាកទៀតបាទអរគុណហើយឥឡូវនេះបន្ទាប់ពីបានទទួលការបណ្ដុំដល់ពីសាលារួចមកហើយយើងឃើញថាមិនដែរការចិញ្ចឹមរបស់យើងបានល្អទេបាទចិញ្ចឹមឃើញថាទៅសាលាមកវិញឃើញល្អណាស់ល្អណាស់យើងអាចវារីទៅអត់ស្អីមានបញ្ហាបាទជាការពិតមន់សំខាន់ដែលយើងអាចចិញ្ចឹមឲ្យដំណើរការទៅបានល្អបាទទូទាំងជនវាមានកត្តារួមសំសំខាន់សំខាន់3 4កត្តាទី1ពាក់ព័ន្ធពូជតើកត្តាពូជសំខាន់ទេសម្រាប់បងចំពោះខ្ញុំពាក់ព័ន្ធមួយកត្តាពូជសំខាន់ព្រោះពូជវាអាចបើយើងរើសមេបាពូជល្អកូននឹងល្អដែរបាទបាទបើយើងរើសមកសិនជាមេឈឺបាឈឺយើងយកមកប្រកាសវាអាចនឹងមានបញ្ហាដល់កូនបាទអញ្ចឹងអត់ល្អទេពាក់ព័ន្ធសំខាន់លើពូជបាទទី2ពាក់ព័ន្ធជាមួយនឹងការផ្ដល់ចំណីមកចាត់ទុកថាសំខាន់ទេអ្នកចិញ្ចឹមគ្រប់រូបបាទពាក់ព័ន្ធនៃការដល់ចំណីនេះគឺវាសំខាន់ណាស់គ្រូព្រោះកាលណាយើងផ្ដល់មិនចេះតែផ្ដល់ចំណីតែមិនច្បាស់លាស់ពាក់ព័ន្ធមួយមេបាយើងត្រូវដល់ចំណីផ្សេងកូនផ្សេងអញ្ចឹងគ្រូបាទតែមេបាគាត់តែយើងរើសចំណីផ្សេងបាទបាទបាទកូនឬមួយក៏មន់សាច់យើងដាក់ផ្សេងដាក់ផ្សេងអាចឲ្យចំណីលីឡំគ្នាបានទេលីឡំគ្នាបានបាទនេះគឺជាបញ្ហាទី2ចំណែកបញ្ហាទី3គឺបញ្ហាបរិស្ថានសំខាន់ណាស់បរិស្ថានអនាម័យបាទត្រង់គឺសំខាន់ណាស់បាទទូទាំងជនអ្នកចិញ្ចឹមគ្រប់រូបបើសិនបើយើងអត់អនាម័យទេមន់រក់នឿរស់នៅក្នុងភុកក្នុងជ្រមដូចទាដូចអីអត់បានទេអត់បានទេខុសគ្នាជាមួយនឹងទាទាក៏អញ្ចឹងដែរយើងមិនអាចឲ្យនៅប្របាច់ទឹកពេកទេវាអាចធ្វើឲ្យមានការឆ្លងនៅជំងឺការឆ្លងនៅជំងឺពាក់ព័ន្ធជាមួយនឹងការដែលបងជឿរឿយកការចិញ្ចឹមដែលទទួលបាននៅការបណ្ដុំដាពីសាលាកសិករក្ដីតាំងពីមិនទាន់ការទៅទទួលការបណ្ដុំដាក្ដីបងគិតថាជាចំណងចំណុចចិត្តរបស់ខ្លួនតាំងពីក្មេងមកឬមួយយ៉ាងម៉េចដែរក្នុងការចិញ្ចឹមនេះការចិញ្ចឹមហ្នឹងឲ្យចំណងចំណោហ្នឹងតាំងពីតូចមកដែរខ្ញុំស្រឡាញ់ខាងផ្នែកកសិកម្មខ្លាញ់ផ្នែកកសិកម្មណាសុខកំណត់យើងនៅប្រវែងណានៅប្រវែងប៉ុន្តែយើងមិននៅទីនេះបាទមកបំពេញការងារនៅទីនេះបាទអរគុណជាការពិតណាបាទទូទាំងជនការចិញ្ចឹមនេះគឺសំខាន់ណាស់បើសិនបើយើងគ្មានចំណេះដឹងពិតប្រាកដទេបរាជ័យនឹងកើតមានភ្លាមដោយបងបានលើកឡើងអញ្ចឹងកែបអញ្ចឹងដែរ
មុននឹងទៅទទួលការបណ្ដុះបណ្ដាលគាត់បានចិញ្ចឹមរួចហើយទាំងមន់ទាំងអីអញ្ចឹងបាត់ទុនទាំងជនទាំងត្រីអីអញ្ចឹងដែរប៉ុន្តែមន់ហើយនឹងត្រីរៀងគ្រាន់បើបន្តិចចំណែកកែវិញបរាជ័យទាំងស្រុងដល់បងបរាជ័យទាំងស្រុងបាទប្រយ័ត្នបរាជ័យទាំងស្រុងដោយសារតែគាត់អត់បានបាត់មានចំណេះដឹងពិតប្រាកដទៅលើការបង្កាត់ពូជកែការថែទាំមេបាពូជទាំងការថែទាំកូនដែលកើតមកនឹងតែថែទាំយ៉ាងម៉េចដើម្បីឲ្យសត្វចិញ្ចឹមរបស់យើងមានផលល្អឥឡូវនេះយើងជាមួយនឹងការចិញ្ចឹមមន់បងគិតថាហានិភ័យសម្រាប់ការចិញ្ចឹមរបស់យើងមានទៀតទេសម្រាប់ទៅថ្ងៃក្រោយបាទចំពោះខ្ញុំហានិភ័យនៃការចិញ្ចឹមមន់គឺលែងភ័យទេគ្រូបាទបាទដោយសារតែខ្ញុំបានទៅសិក្សានៅសាលាទៅមកវិញគឺយើងអាចគ្រប់គ្រងវាបានទាំងអស់បាទអត់មានភ័យទេហានិភ័យដូចមុនអីបរាជ័យអីឈប់ហ្នឹងបាទមានថ្ងៃមុខមានបរិទ្ធមន់ថែមច្រើនបាទឥឡូវនេះយើងនៅមានកំណត់ឡើយទេការចិញ្ចឹមណាប៉ុន្តែយើងចង់បរិទ្ធបោះខ្លួនឲ្យកាន់តែធំជាងនឹងទេឬមួយយ៉ាងមិនដែរថ្ងៃមុខខ្ញុំនឹងបរិទ្ធមន់ឲ្យបានច្រើនជាងនឹងពីព្រោះបងមានចំណេះដឹងរួចទៅហើយការចិញ្ចឹមកែបចម្រាញហើយមន់ក៏ចេះហើយត្រីក៏ចេះហើយហើយយើងមានការចិញ្ចឹមរួមសំផ្សេងៗទៀតយើងមិនបាច់ចាំនិយាយទេអាហ្នឹងគឺថាកត្តារួមសំប៉ុន្តែអ្វីដែលចំណុចគោលដៅសំខាន់3គឺចិញ្ចឹមមន់កកែត្រីគឺថាបើសិនបើយើងចាប់យកជំនាញទាំង3នេះបានគឺថាល្អមែនទែនយើងអាចគេថាយើងទោះបីជាមិនមែនជាពលរដ្ឋដែលមានជីវភាពថ្កុំថ្កើងធំធេងផ្ទះវិឡាឡានទំនើបដូចគេមែនប៉ុន្តែយើងអាចរស់នៅដោយងាយស្រួលគឺមិនលំបាកគឺថាយើងអាចបង្វិលថវិកានៃការលក់ចេញទៅកាន់ទីផ្សារយើងយកមកបរិយាកាសចិញ្ចឹមហើយយើងអាចហូបជាមួយនឹងការចិញ្ចឹមរបស់យើងនេះបានកាន់តែល្អប្រសើរចឹងជីវភាពក៏មិនអន់ថយដែរគឺថាប្រសិនបើមានអ្នកដែលយកចិត្តទុកដាក់ក៏ដូចជាបងប្រុសអញ្ចឹងគាត់មានជំនាញពិតប្រាកដហើយឥឡូវនេះគាត់លែងព្រួយឯងលែងព្រួយរឿងការខាត់បងក្នុងការចិញ្ចឹមទៀតហើយគាត់មានតែមានការពង្រីករបស់ខ្លួនឲ្យកាន់តែល្អប្រសើរតាក់ទងទៅនឹងការទុនវិនិយោគតែប៉ុណ្ណោះប្រសិនបើយើងអាចធ្វើឲ្យបានល្អអញ្ចឹងទាំងការកម្ចីទីកានទ្រីគេក៏គេអត់ខ្លាចយើងឲ្យខ្ចីដែរពីព្រោះយើងមានជំនាញពិតប្រាកដគាត់មកឃើញការចិញ្ចឹមផងយើងល្អបែបនេះអូគេចាប់ដើមឲ្យខ្ចីឥឡូវនេះក្រសួងកសិកម្មចាប់ដើមវិនិយោគលើបញ្ហានឹងទៀតឲ្យតែពលរដ្ឋមានការចិញ្ចឹមអីពិតប្រាកដធ្វើកសិកម្មពិតប្រាកដគេមានប្រាក់កម្ចីសម្រាប់កសិករយកទៅអនុវត្តលើការចិញ្ចឹមរបស់ខ្លួនថែមទៀតមិនយូរទេយើងនឹងអាចកាន់តែល្អប្រសើរសម្រាប់រាជរដ្ឋាភិបាលអាណត្តិថ្មីដែលលោកបានខិតខំធ្វើយ៉ាងណាជំរុញឲ្យវិស័យកសិកម្មកាន់តែល្អប្រសើរអរគុណណាស់បាទបងប្រុសជាចុងក្រោយបងមានពាក្យពេចន៍អ្វី5ផ្សាយដល់ទូរទស្សន៍ជនពាក់ព័ន្ធជាមួយនឹងការចិញ្ចឹមមន់នេះដើម្បីឲ្យកាន់តែល្អប្រសើរសម្រាប់ប្រជាកសិកររបស់យើងឬមួយក៏ការចិញ្ចឹមទៅឲ្យកាន់តែល្អមិនខាត់បង់កសិកររបស់យើងគួរតែធ្វើយ៉ាងម៉េចគ្រប់គ្រងបាទជាដំបូងខ្ញុំសូមផ្ដាំផ្ញើទៅដល់កសិករទាំងអស់ដែលឆ្លាញ់វិស័យកសិកម្មមិនថាមន់ក្នុងកែបទេមុនដំបូងបើសិនជាចាប់យើងត្រូវទៅរៀននៅសាលាកសិករដីសង្ឃឹមព្រោះកាលណាយើងធ្វើទៅតាមចំណង់ចំណូលចិត្តឬក៏មើលឃើញតាមគ្នាអញ្ចឹងគឺមិនល្អទេអញ្ចឹងយើងត្រូវចូលទៅសាលាសិនបាទដើម្បីទទួលការបង្ហាត់ទាំងរៀនពីលោកគ្រូមកដើម្បីឲ្យយើងជោគជ័យបាទជាការពិតអរគុណណាស់បងប្រុសដែលបានធ្វើការផ្ដាំផ្ញើឲ្យជាកសិកររបស់យើងប្រសិនបើចង់បានជោគជ័យយើងកុំសាក់លបងនៅក្នុងការចិញ្ចឹមតាមការមើលឃើញពីអ្នកជិតខាងតាមរយៈការបង្ហោះតាមប្រព័ន្ធបណ្ដាញសង្គមដូចជា YouTube Facebook ជាដើមនោះយើងនឹងអាចជួបការបរាជ័យ្វីត្បិតតែយើងយកចិត្តទុកដាក់ក្នុងការចិញ្ចឹមឲ្យបានជោគជ័យវគ្គទី1ទី2ក៏ដោយមានអ្នកជួបពូជទៅហើយគឺថាទី3ទី4នឹងបរាជ័យហើយអត់យូរទេនឹងជួបយូរឆាប់នឹងជួបការបរាជ័យនៅពេលដែលយើងអត់ចំណេះដឹងពិតប្រាកដឥឡូវនេះយើងទៅជួបជាមួយលោកគ្រូសាលាកសិករក្តីសង្គមបន្តទៀតពីកម្មវិធីបាទទូរទស្សនជនជាទីមេត្រីបន្តពីបានជួបជាមួយនឹងសិក្ខាកាមរួចមកឥឡូវនេះកម្មវិធីបានបន្តមកជួបជាមួយនឹងលោកគ្រូសាលាកសិករក្តីសង្គមលើការបាទផ្ដល់នៅចំណេះដឹងជំនាញផ្សេងៗដល់សិក្ខាកាមដើម្បីយកទៅអនុវត្តហើយបន្តពីបានជួបសភាជាមួយសិក្ខាកាមនៅក្នុងការចិញ្ចឹមមន់រួចមក
ឥឡូវនេះយើងមកជួបជាមួយលោកគ្រូថាតើការចិញ្ចឹមមន់តែបច្ចុប្បន្នបន្ទាប់ពីសាលាបានបណ្ដុះបណ្ដាលមកដល់វគ្គនេះពេលនេះគឺថាមានសិក្ខាកម្មច្រើនហើយដែលបានទទួលនៅចំណេះដឹងហើយយកទៅអនុវត្តដ៏ច្រើនទៅលើការចិញ្ចឹមមន់ពូជមន់ខ្មែរពីសាលាកសិកកណ្ដិសកម្មហើយកម្មវិធីក៏សូមអនុញ្ញាតជម្រាបសួរលោកគ្រូតែម្ដងបាទសូមជម្រាបសួរបាទជម្រាបសួរបាទសុខសប្បាយជាទីលោកគ្រូបាទអរគុណច្រើនបាទសុខទុក្ខធម្មតាបាទអរគុណលោកគ្រូថ្ងៃនេះកម្មវិធីក៏បានមកជួបជាមួយលោកគ្រូបន្តទៀតបន្ទាប់ពីសិភាជាមួយសិក្ខាកម្មពាក់ព័ន្ធជាមួយនឹងការចិញ្ចឹមមន់ហើយយើងក៏បានជួបសិភាច្រើនហើយបាទច្រើនឆ្នាំមកហើយហើយសិក្ខាកម្មក៏មានច្រើនបាទស្ទើរទូទាំងប្រទេសទៅហើយដែលបានទទួលយកទាំងចំណេះដឹងយកទៅអនុវត្តលើការចិញ្ចឹមពូជមន់ខ្មែររបស់យើងដែលចេះបាទទទួលបាននៅចំណេះដឹងទាំងនេះពីសាលាកសិករក្តីសង្ឃឹមយកទៅអនុវត្តផងដែរនោះលោកគ្រូដោយសារមកដល់ពេលបច្ចុប្បន្ននេះយើងមានសិក្ខាកម្មច្រើនហើយដែលបានទទួលការបណ្ដុះបណ្ដាលពីសាលាយកទៅអនុវត្តអញ្ចឹងសម្រាប់ការចិញ្ចឹមមន់ខ្មែរមកដល់ពេលបច្ចុប្បន្នតើសិក្ខាកម្មរបស់យើងនៅតែបន្តមកការទទួលយកនៅការចំណេះទទួលយកនៅចំណេះដឹងអំពីការបណ្ដុះបណ្ដាលពីសាលាជាច្រើនបន្តទៀតឬមួយក៏យើងបែរទៅផ្នែកផ្សេងដែលសាលាមានវគ្គបណ្ដុះបណ្ដាលច្រើនផ្ដល់ជូនដល់សិក្ខាកម្មផងដែរបាទអរគុណសុភ័ក្រសម្រាប់កម្មវិធីសិក្សាឬការចិញ្ចឹមមន់ខ្មែររបស់យើងនេះឃើញថាមានប្រជាពលរដ្ឋនៅតែផលផុសក្នុងការចិញ្ចឹមដោយសារអ្នកខ្លះគាត់បានចិញ្ចឹមជាដំណតពូជឬក៏ដំណដូនតារបស់គាត់គាត់ជួបបញ្ហាអ្នកខ្លះក៏គាត់បានសិក្សានៅការបណ្ដុះបណ្ដាលកន្លែងផ្សេងៗតែគាត់នៅតែជួបបញ្ហាក្នុងការចិញ្ចឹមមន់ខ្មែរនេះអញ្ចឹងក៏គាត់មានការស្រួចស្រាវក្នុងការចូលរៀនដោយសារវគ្គមន់ខ្មែរយើងនេះក៏ឃើញថាមានកម្មវិធីច្រើនដើម្បីជួយដល់កសិករយើងឲ្យមានមិនមានបញ្ហាកើតឡើងដើម្បីការពារនៅហានិភ័យទៅលើមុខរបររបស់គាត់ដោយសារយើងមានការចិញ្ចឹមមន់ខ្មែរនិងទាំងចិញ្ចឹមរបៀបការចិញ្ចឹមមន់ដោយឆ្លាតវៃនេះឃើញថាបងប្អូនគាត់មានចំណាប់អារម្មណ៍ច្រើនក្នុងការចិញ្ចឹមមន់ខ្មែរមកដល់បច្ចុប្បន្នបាទនៅតែរាល់ខែគឺយើងនៅតែបើកបានឲ្យកសិករទៅចូលរួមបានរាល់ខែបាទអរគុណពាក់ព័ន្ធទៅនឹងការចិញ្ចឹមមន់នេះមកដល់ពេលបច្ចុប្បន្ននេះនៅមានប្រជាពលរដ្ឋជាច្រើនណាស់ដែលនៅតែសាក់លបងតាមរយៈការមើលឃើញដដែលបាទតាមលើ YouTube មួយផ្សេងផ្សេងមើលឃើញតាមប្រព័ន្ធផ្សព្វផ្សាយដូចជាគេតាមប្រព័ន្ធបណ្ដាញសង្គមពេលបច្ចុប្បន្ននេះដោយសារយើងមានការបង្កើតនៅភាពការមើលឃើញយ៉ាងទូលំទូលាយតាមរយៈបណ្ដាញសង្គមអញ្ចឹងពួកគាត់ច្រើនតែសម្រាប់ចិត្តក្នុងការយកទៅអនុវត្តមុនហ្នឹងមកទទួលយកនៅចំណេះដឹងនៅតែមានបាត់ទុតិយជននៅតែមានបើទោះបីជាកម្មវិធីខិតខំបញ្ជ្រាបនៃការយល់ដឹងទាំងនេះដល់បងប្អូនប្រជាពលរដ្ឋយ៉ាងណាក៏ដោយប៉ុន្តែមួយចំនួននៅតែយកទៅអនុវត្តដោយសារមិនទាន់មានចំណេះដឹងពិតប្រាកដលោកគ្រូពាក់ព័ន្ធជាមួយនឹងបច្ចេកទេសនៃការផ្ដល់នៅចំណេះដឹងសម្រាប់ដល់សិក្ខាកាមដើម្បីយកទៅអនុវត្តឲ្យបានទទួលភាពជោគជ័យមកដល់ពេលនេះតើសាលាមានយុទ្ធសាស្ត្រអ្វីបន្ថែមទៀតទេដើម្បីជួយយ៉ាងណាយើងឆាប់ជួយជំរុញឲ្យគាត់បានទទួលយកចំណេះដឹងឬមួយក៏មានយុទ្ធសាស្ត្រណាខ្លះក្នុងការពង្រួញពេលវេលានៃការសិក្សាឲ្យកាន់តែខ្លីសម្រាប់ឲ្យសិក្ខាកាមមកទទួលយកនៅការសិក្សាបាទអរគុណសុភ័ក្រចំពោះសំណួរមួយនេះខ្ញុំនឹងជួយផ្ដើមឡើងដោយកាត់បន្ថយពេលវេលាបានខ្លីហើយក៏កាត់បន្ថយពេលវេលានៃការចូលរួមរបស់កសិករដែរសម្រាប់អ្នកវ័យឆ្លាតដែលខ្ញុំបានបង្កើតកម្មវិធីមន់វ័យឆ្លាតមួយការជួយមន់វ័យឆ្លាតនេះគឺយឺតម្រូវកសិករឲ្យជួបខ្ញុំតែមួយព្រឹកទេបាទគឺនឹងទទួលផលបានក្នុងការជួយមន់ 100% មិនមានបញ្ហាអ្វីកើតឡើងបាទអញ្ចឹងពាក្យថាវ័យឆ្លាតគឺអ្នកមករៀនក៏ឆ្លាតគ្រូបង្រៀនក៏ឆ្លាតឯមុខរបរនៃការបង្កើតឡើងក៏ឆ្លាតគ្រប់រឿងអញ្ចឹងធ្វើឲ្យបងប្អូនចំណាយពេលវេលាតិចតែទទួលបាននៅចំណូលខ្ពស់ដោយយើងគ្រាន់តែធ្វើការរៀបចំទីតាំងហើយការរៀបចំគ្រប់គ្រងកូនមន់យើងអត់ចាំបាច់រវល់ក្នុងការគ្រប់គ្រងវាទេដោយសារយើងប្រើដោយប្រព័ន្ធស្វ័យប្រវត្តិនិងកំណត់ពេលវេលានៃការផ្ដល់ចំណីតែម្ដងបាទទាំងទឹកទាំងចំណីទាំងការកើបលមក់យើងអត់មានធ្វើជាប្រចាំទេបាទយូរៗយើងធ្វើម្ដងចឹងចំណុចនេះហើយថាពាក្យថាវ័យឆ្លាតឯចំណាយកសិករដែលគាត់មានពេលវេលាប៉ុន្តែគ្រាន់អត្ថប្រយោជន៍រវាងពាក្យថាមន់ឆ្លាតវ័យហើយនិងអត្ថប្រយោជន៍នៃការចិញ្ចឹមមន់ខ្មែរពិសេសខុសគ្នាបងប្អូនដែលមានពេលវេលាគ្រប់គ្រាន់ចង់បានប្រយោជន៍និងចំណេះជំនាញល្អហើយគ្រប់លក្ខខណ្ឌគឺទៅរៀនក្នុងវគ្គមន់ពិសេស
បាទអញ្ចឹងការចាំមាត់បងប្អូនលើកទឹកចិត្តខ្ញុំសូមបញ្ជាក់ឲ្យបញ្ជាក់ទៀតកុំយកពេលវេលាឬក៏លើកហេតុផលថាផ្ទះខ្ញុំឆ្ងាយខ្ញុំរវល់អញ្ចេះរវល់ចុះមួយមិនមកដល់ទីតាំងរៀនបងប្អូនកុំរៀនតាមអនឡាញដូចជាមិនបានត្រឹមត្រូវទេហើយអ្នកដែលគេរកអាជីវកម្មដើម្បីទទួលការចិញ្ចឹមជីវិតខ្លួនគេនោះគេធ្វើយ៉ាងណាឲ្យភាពងាយសម្រាប់អ្នកចាយលុយយើងគេប្រាប់ពីថាអត់អីទេបងរៀនតាមអនឡាញបាននេះជាភាពងាយរបស់អ្នកដែលបង្កើតចំណូលទេតែมันងាយសម្រាប់អ្នកដែលចាយលុយដើម្បីយកចំណេះដឹងអញ្ចឹងសូមលើកទឹកចិត្តបងប្អូនមេត្តាកុំធ្វើអ្វីមួយដោយងាយមកចូលរួមដោយសារការចិញ្ចឹមមាន់នេះមានវិធីសាស្ត្រច្រើនណាស់ក្នុងការបត់បែនយើងត្រូវរៀបចំវិធានការការពារទប់ស្កាត់បង្កើតឡើងរៀបចំគម្រោងផែនការកុំឲ្យបញ្ហាកើតឡើងហើយបាទយើងដោះយើងត្រូវរៀនបង្កើតគម្រោងផែនការការពារនិងទប់ស្កាត់ជាមុនពីព្រោះសត្វមាន់កាលណាមានហានិភ័យចូលគឺស្មើនឹងអស់ទាំងទ្រង់អញ្ចឹងបើបងប្អូនគ្រាន់តែរៀនតាមអ្វីដែលគេផ្ដល់មេរៀនឲ្យទៅមើលឬក៏មិនយកយុទ្ធសាស្ត្រមកបង្កើតឡើងទេការចិញ្ចឹមមាន់គឺមានបញ្ហាច្រើនមកដល់ម៉ោងនេះបងប្អូនខ្លះសឹងតែបាក់ស្បាតរួចទៅហើយដោយសារគាត់ថាឯងខ្ញុំរៀនច្រើនវគ្គច្រើនសាច្រើនសាលាច្រើនហើយនៅតែធ្វើមិនបានជោគជ័យសូម្បីតែកសិករដែលមករៀនជាមួយខ្ញុំក៏មានអ្នកបរាជ័យដែរមិនមែនអ្នកជោគជ័យទាំងអស់នោះទេប៉ុន្តែកត្តាបរាជ័យបានសង្កេតឃើញថាគាត់នៅភាពខ្វះចន្លោះច្រើនមែនទែននៅពេលដែលគាត់បានសួរមកខ្ញុំឬក៏ខ្ញុំសួរទៅគាត់គាត់ឆ្លើយមិនបានត្រឹមត្រូវទៅតាមវិធីសាស្ត្រដែលខ្ញុំផ្ដល់ឲ្យចំណុចទាំងអស់នេះហើយដែលជាកត្តាហានិភ័យអញ្ចឹងហើយសូម្បីតែអ្នកមករៀនហើយក៏នៅតែធ្វើមានបញ្ហាកើតឡើងខ្ញុំអ្វីដែលសំខាន់លើកទឹកចិត្តឲ្យបងប្អូនបង្កើតជាប្រព័ន្ធការពារគ្រប់គ្រងវិធានការទប់ស្កាត់ជាមុនហើយបងប្អូនមកជួបខ្ញុំតើបង្កើតប្រព័ន្ធនៃការចំណងទីផ្សាររបស់មន់ខ្មែរទៅបានហើយមិនខ្វះលើទីផ្សារហើយមានតម្លៃទៀតយើងមានប្រាក់ចំណេញបាននោះតើយុទ្ធសាស្ត្រទាំងនេះមាននៅឯណាគឺមាននៅក្នុងសាលាកសិករក្តីសង្ឃឹមដើម្បីបង្ហាញនិងពន្យល់ឲ្យកសិករចេះបង្កើតជាចងជាប្រព័ន្ធបង្កើតជាបណ្ដុំបាទចងជាក្រុមយើងបង្កើតជាទីផ្សារមួយក្នុងទីផ្សារស្រុកខ្មែររបស់យើងពីពាក់ព័ន្ធទៅលើមន់ខ្មែរធ្វើយ៉ាងណាឲ្យមានភាពអភិវឌ្ឍឲ្យបានដើម្បីបញ្ជាបានការនាំចូលពូជសត្វពីបរទេសបាទសូមអរគុណអរគុណណាស់បាទលោកគ្រូនេះគឺជាយុទ្ធសាស្ត្របន្ថែមទៀតសម្រាប់សាលាហើយសម្រាប់សាលាវិញតើកត្តាបច្ចេកទេសក្នុងការជ្រើសរើសបាទពូជមន់ទាំងពីបញ្ហាការថែទាំការផ្ដល់ចំណីបច្ចេកទេសក៏ដូចជាការថែទាំបរិស្ថានទាំងការចិញ្ចឹមមាន់ឆ្លាតវៃនិងពូជមាន់ខ្មែរនេះតើនៅតែជាយុទ្ធសាស្ត្រសំខាន់សម្រាប់សាលាផ្ដល់ជូនសិក្ខាកាមឬមួយយ៉ាងណាបាទអរគុណសុភ័ក្រសំណួរមួយនេះគឺជាសំណួរដ៏ក្តៅសម្រាប់កសិកររបស់យើងកត្តាពូជកត្តាគ្រប់គ្រងរបបចំណីនៅវិធានការការពារនិងយុទ្ធសាស្ត្រទប់ស្កាត់នេះគឺនៅសាលានៅតែជាប្រធានបទក្តៅរបស់សាលាដដែលពីព្រោះយើងត្រូវនាំគ្នាបើចូលបដិបត្តិមួយនេះដើម្បីកុំឲ្យកសិកររបស់យើងភ្លេចខ្លួនកុំឲ្យកសិករយើងធ្វើអ្វីមួយដោយមិនបានយកចិត្តទុកដាក់ចំណុចដែលធ្វើដោយមោទនភាពដោយអំនួតខ្លួនខ្លាំងពេកហើយដែលធ្វើឲ្យយើងភ្លេចបានគិតពីចំណុចកង្វះខាតរបស់យើងធ្វើឲ្យជួបបញ្ហាកើតឡើងទៅលើការចិញ្ចឹមមាន់ខ្មែរអញ្ចឹងសាលានៅតែកើនរំលឹកកុំថាឡើយត្រឹមតែមកដល់សាលាចេញពីសាលាទៅក៏សាលានៅតែតឿនកសិករទាំងឡាយណាដែលមានការឆ្លៀសវ័យនិងឧស្សាហ៍តាក់តងមកសាលាដើម្បីសួរពីនេះមនុស្សខ្ញុំតែងតែជំរុញបន្ថែមកុំភ្លេចខ្លួនឲ្យសោះពួកពោះឱកាសនៃភាពបរាជ័យគឺតែងតែតោងជាប់ជីវិតរបស់អ្នកកត្តាជោគជ័យទេដែលវាមិនអាចនៅជាប់អ្នកជាប្រចាំតែកត្តាបរាជ័យវាមានពេលវេលាឱកាសច្រើនណាស់ដើម្បីជួយជ្រៀតក្នុងឆាកជីវិតរបស់អ្នកដល់រាបណាអ្នកតែភ្លេចខ្លួនបន្តិចកត្តាបរាជ័យឈានមកដល់ភ្លាមអ្នកពុំចាំបាច់ព្យាយាមទេកត្តាបរាជ័យវានឹងបានដល់ងាយតែកត្តាជោគជ័យនេះហើយដែលធ្វើឲ្យមានភាពលំបាកអញ្ចឹងទេត្រូវទៀមទានិងពឹងផ្អែកឲ្យបងប្អូនទាំងអស់គ្នាចូលរួមដោយប្រុងប្រយ័ត្នយកចិត្តទុកដាក់ដោយអំណត់អត់ធ្មត់ព្យាយាមនិងឲ្យតម្លៃលើកិច្ចការដែលបងប្អូនបានកើតឡើងដោយខ្ញុំច្រើនតែនិយាយថាចេញបញ្ចប់ពីខ្ញុំទៅហើយសូមចាប់ផ្ដើមពីមេមាន់2ពីមាន់មេ2ឬក៏3 4បាទយ៉ាងតិចបំផុតគឺខ្ញុំឲ្យផ្ដើមឡើង2បងប្អូនរួមបង្កើតមុខរបរក្នុងរយៈពេល1ឆ្នាំបានយ៉ាងសុវត្ថិភាពនៅលើមេរាប់រយក្បាលសម្រាប់បងប្អូនបង្កើតឡើងពីព្រោះខ្ញុំចង់ឲ្យលើកទឹកចិត្តបងប្អូនថាកុំថាមានលុយរៀនហើយ
ស្រាប់តែអស់លុយបង្កើតមុខរបរបងប្អូនកុំខ្វល់ពីរឿងលុយបង្កើតមុខរបរបងប្អូនត្រូវតែបារម្ភនិងត្រូវយកចិត្តដាក់ទៅលើអ្វីដែលបងប្អូនមកជួបអ្នកមានជំនាញដើម្បីយកចំណេះជំនាញនោះទៅបង្កើតតើត្រូវធ្វើយ៉ាងម៉េចថាបានមិនបានជុំវិញរបស់បងប្អូនសុទ្ធតែជាថវិកាទាំងអស់តែបងប្អូនពុំទាន់មានសមត្ថភាពដើម្បីយកកិច្ចការទាំងអស់នោះឲ្យខ្លាយទៅជាចំណូលសម្រាប់គ្រួសាររបស់បងប្អូនដោយសារបងប្អូននៅតែប្រើពាក្យថាខ្លាចយើងអ្នកបរាជ័យយើងអ្នកមានជីវភាពខ្វះខាតយើងជាអ្នកក្រីក្របើប្រើពាក្យមួយម៉ាត់ឲ្យខ្លីគឺបកគោលដែលតែងតែតោងរាប់អាននៅពាក្យថាខ្លាចខ្លាចគ្រប់រឿងទើបធ្វើឲ្យបងប្អូនមិនអាចមានភាពអភិវឌ្ឍបាទអរគុណណាស់បាទលោកគ្រូនេះគឺជាអ្វីដែលជាបាទយុទ្ធសាស្ត្រថ្មីថ្មីបន្ថែមហើយជាពិសេសគឺសាលាបានបង្កើតនៅវគ្គសិក្សាថ្មីក៏ដូចជាការចិញ្ចឹមមនបែបឆ្លាតវៃដែលធ្វើឲ្យសិក្ខាកាមអាចមានជំរឹះមួយដ៏ល្អនៅក្នុងការមកទទួលយកនៅចំណេះដឹងដូចអ្វីដែលកម្មវិធីបានលើកឡើងថាសាលាកំពុងតែរិះរោបនៅវិធីសាស្ត្រថ្មីថ្មីបន្ថែមទៀតដើម្បីពង្រួញទាំងពេលវេលានិងសម្រួចនៅចំណេះដឹងផ្ដល់ជូនឲ្យកាន់តែល្អសម្រាប់សិក្ខាកាមដែលបានមកទទួលយកនៅការបណ្ដុះបណ្ដាលពីសាលាកសិករក្តីសិក្ខាកំពុងណាបាទអរគុណអ្នកគ្រូដែលបានផ្ដល់បទសម្ភាសន៍ហើយសម្រាប់សាលាវិញមានអ្វីផ្ដល់ជូនបន្ថែមទៀតសម្រាប់សិក្ខាកម្មនៅពេលដែលគាត់បញ្ចប់ការសិក្សាទៅបាទពំនាំយកនៅចំណេះដឹងផងទាំងបច្ចេកទេសក៏ដូចជាបាទសម្ភារៈផ្សេងៗដើម្បីឲ្យកាន់តែមានភាពងាយស្រួលនៅក្នុងការចិញ្ចឹមក៏ដូចជាការផ្ដល់មកវិញនូវផលចំណេញសម្រាប់ពួកគាត់ផងបាទអរគុណសុភ័ក្រចំណុចនេះខ្ញុំតែងតែយកចិត្តទុកដាក់ដោយសារក្នុងនាមយើងជាថ្នាក់ដឹកនាំមួយរូបដែលតំណាងឲ្យសាលាកសិករក្តីសង្ឃឹមដែលមានខ្ញុំបាទជាអ្នកគ្រប់គ្រងនេះខ្ញុំគិតដល់ពីការលំបាកនិងភាពងាយស្រួលនិងដើម្បីជំរឿនមុខរបរនៃវិស័យកសិកម្មបានគឺសាលាយើងត្រូវតែគ្រប់គ្រងគ្រប់បែបយ៉ាងទាំងអស់ដើម្បីគ្រប់គ្រងដូចជាសម្ភារៈប្រើប្រាស់អញ្ចឹងពាក់ព័ន្ធទៅលើការចិញ្ចឹមសត្វគឺយើងត្រូវមានសម្ភារៈក្នុងការកែច្នៃចំណីអាហារបំបែកគ្រាប់ធញ្ញជាតិវាយបំបែកគ្រាប់វាយបំបែកគ្រាប់ធញ្ញជាតិហាន់បន្លែវាយសកៃដូងក៏ដូចជាម៉ាស៊ីនលាយចំណីសូនចំណីនេះគឺយើងត្រូវតែមានសម្ភារៈទាំងអស់នេះដើម្បីបម្រើការងារក្នុងវិស័យកសិកម្មនៅក្នុងនោះក៏យើងមានគ្រប់គងទៅលើពូជសត្វដែរបាទពូជជាកបាពូជមាន់ពូជត្រីពូជកង្កែបពូជខ្មុំពូជអន្ទង់នេះគឺយើងមានសម្រាប់បងប្អូនដែលត្រូវការហើយនឹងពូជដង្កូវដួងពូជដង្កូវ BAF នេះគឺយើងមានគ្រប់គ្រងដល់កសិករក្រៅពីពូជសត្វក៏យើងនៅមានសម្ភារៈដូចជាឧបករណ៍វាស់កម្រិតទឹកគ្រប់ប្រភេទឧបករណ៍គ្រប់គ្រងសីតុណ្ហភាពក្នុងទ្រុងសត្វនិងឧបករណ៍ពិនិត្យទៅលើសារធាតុទឹកផ្សេងៗមុននឹងចិញ្ចឹមសត្វគឺយើងមានដើម្បីជួយដល់កសិករក្នុងនោះក៏មានថ្នាំសម្រាប់សម្របសម្រួលទឹកដើម្បីចិញ្ចឹមសត្វបានហើយបងប្អូនក៏បារម្ភការចិញ្ចឹមសត្វទឹករបៀបណាក៏ចិញ្ចឹមបានតែអ្វីដែលសំខាន់បងប្អូនត្រូវយល់អំពីការសម្របសម្រួលនិងកែតម្រូវទឹកមុនយើងដាក់សត្វចូលបាទអញ្ចឹងយើងត្រូវមានសម្ភារៈអីខ្លះមានអាហារអីខ្លះដើម្បីធ្វើឲ្យទឹកនឹងមានអតិសម្បានល្អបាទក្នុងនោះក៏យើងមានគ្រប់គ្រងទៅលើសម្ភារៈផលិតទូភ្នាស់និងគ្រប់ទូភ្នាស់គ្រប់ប្រភេទព្រមទាំងផលិតនៅជីទឹកជីគោកនិងអាហារបំពន់សម្រាប់ថ្នាំជាពិសេសអាហារបំពន់សម្រាប់សត្វជាពិសេសបងប្អូនដែលកំពុងជួបបញ្ហាទៅលើត្រីមានបញ្ហាជំងឺនៅក្នុងស្រះឬក៏សត្វបាក់សីមានបញ្ហាជំងឺបងប្អូនអាចតាក់ទងមកដើម្បីប្រឹក្សាយោបល់ហើយសូមលើកទឹកចិត្តឲ្យបងប្អូនកុំប្រឹងប្រែងខំយកថវិកាដែលបងប្អូនខំសន្សំពីមុនមកស្រាប់តែយកមកបង្កើតមុខរបរដោយគ្មានចំណេះដឹងធ្វើឲ្យសោកស្ដាយបងប្អូនកសិករខ្មែរយើងច្រើនតែនិយាយថាវាមិនអីទេខូចខូចទៅតិចតួចកុំនិយាយបែបនេះពីព្រោះយើងមិនមានលុយច្រើនខូចឲ្យខូចនឹងហើយបានយើងប្រឹងប្រែងបានតិចតួចនឹងយកទៅខូចអញ្ចឹងទេបងប្អូនត្រូវប្រឹងថាអ្វីដែលយើងធ្វើបានហើយចេះរក្សាទុកកុំធ្វើអីមួយដោយស្មានកុំធ្វើអីដោយប្រថុយនេះគឺជាហានិភ័យកើតឡើងអញ្ចឹងទេនៅសាលារបស់យើងគឺមានពុតគងសំរិយគ្រប់បែបយ៉ាងដើម្បីជួយដល់កសិករខ្មែររបស់យើងណាដោយសារយើងនិយាយទៅវាមានកម្មវិធីច្រើនបាទអញ្ចឹងទេបងប្អូននៅពាក់ព័ន្ធទៅលើវិស័យកសិកម្មយើងមានសំភារៈជាច្រើននៅទីតាំងនេះដើម្បីជួយដល់កសិកររបស់យើងយើងមានសំភារៈគ្រប់បែបយ៉ាងទាំងអស់ដើម្បីជំរុញដល់កសិករនិងបងប្អូនដែលធ្វើការចិញ្ចឹមទៅលើសត្វនេះក្នុងការកែច្នៃចំណីក៏ដូចជាប្រើប្រាស់ផ្សេងៗដើម្បីគ្រប់គ្រងដល់ចំណីសត្វរបស់យើងបាទសូមអរគុណ
អរគុណលោកគ្រូសម្រាប់កម្មវិធីសិក្សាវិញតើសាលាមានកម្មវិធីអ្វីបន្ថែមទៀតសម្រាប់ដល់ជូនដល់សិក្ខាកាមក៏ដូចជាប្រជាពលរដ្ឋដែលកំពុងតាមដានទស្សនាជាមួយនឹងកម្មវិធីតើសាលានឹងផ្ដល់ការសិក្សាអ្វីបន្ថែមទៀតសម្រាប់វគ្គបន្តបន្ទាប់ផងដែរនោះបាទអរគុណលោកសុភ័ក្រដែលតែងតែរំលឹកនិងជួយជំរុញបន្ថែមទៅលើកម្មវិធីសិក្សាក៏ដូចជាផ្សាយសារនេះដល់បងប្អូនពុកម៉ែមីងមីកូនក្មួយទាំងអស់ដែលកំពុងតែតាមដានលើនីតិកសកម្មរបស់ទូទៅថោនហើយកម្មវិធីសិក្សារបស់យើងសម្រាប់ខែ5 2024នេះយើងមានកម្មវិធីជាច្រើនហើយក៏លើកទឹកចិត្តឲ្យបងប្អូនសូមបង្កើតមុខរបរដោយចាប់យកជំនាញបានច្រើនអ្នកដែលមានជីវភាពខ្វះខាតកុំបង្កើតមុខរបរដោយស្មានកុំដោយប្រថុយហើយកុំអាងលើកទឹកចិត្តថាយើងប្រឹងដែរតែវាមិនបានផលបងប្អូនត្រូវបំពាក់ជំនាញឲ្យបានមុននឹងបង្កើតការងារអ្វីមួយមុនរកចង់បានចំណូលពីព្រោះជំនាញវគ្គខ្លីបើសិនយើងគ្មានលទ្ធភាពយើងមកបង្កើតជំនាញដើម្បីបង្កើតចំណូលកុំចំណាយពេលខ្ជះខ្ជាយដែលអត់ប្រយោជន៍ហើយកុំធ្វើតគ្នាតាមការនឹកឃើញសម្រាប់កម្មវិធីខែ5 2024នេះនៅថ្ងៃទី17ជាជំនាញឯកទេសចិញ្ចឹមជ្រូកបាទចិញ្ចឹមជ្រូកក៏ដូចគ្នាដែររបៀបចាក់វ៉ាក់សាំងការពារព្យាបាលជំងឺផលិតចំណីរៀបចំទីតាំងដោយមិនមានក្លិនស្អុយដោយប៉ះពាល់ទៅចិត្តខាងនិងដំឡើងប្រព័ន្ធចម្រោះដោយឡែកថ្ងៃទី18ជាជំនាញចិញ្ចឹមទាកប៉ានិងថ្ងៃទី19ជាជំនាញចិញ្ចឹមទាយកពងបាទទាកប៉ានិងទាយកពងគឺជាជំនាញមួយដែលល្អហើយកសិករខ្មែរយើងក៏ជួបនៅបញ្ហាជាច្រើនដែរអញ្ចឹងទេសូមបងប្អូនចូលរួមទាំងអស់គ្នាដោយឡែកថ្ងៃទី20ជាជំនាញផលិតវ៉ាក់សាំងធម្មជាតិដែលបងប្អូនពុកម៉ែរៀនសាលាយើងដឹងហើយវ៉ាក់សាំង3មុខគឺ VSN VSB VSOM និងទី2 Meiji BAM និងទី3ផលិតថ្នាំសម្រាប់មេរោគដោយឡែកនៅថ្ងៃទី22និង23ជាជំនាញឯកទេសចិញ្ចឹមត្រីបាទឯកទេសចិញ្ចឹមត្រីបណ្ដុះបណ្ដាលកសិករឲ្យចេះការចិញ្ចឹមត្រីទាំងពីរប្រភេទត្រីមានសកាត្រីអត់សកាត្រីមានផ្លោកនិងត្រីអត់ផ្លោកនិងបង្រៀនកសិករឲ្យចេះចិញ្ចឹមត្រីក្នុងស្រះក្នុងស្រែនិងដាំស្រូវមកចិញ្ចឹមត្រីបាទយុទ្ធសាស្ត្រនេះគឺយុទ្ធសាស្ត្រល្អមែនទែនសម្រាប់កសិករយើងកាត់បន្ថយថ្លៃដើមផលិតក្នុងការចិញ្ចឹមត្រីទោះបីតម្លៃទាបប៉ុណ្ណាក៏យើងអាចលក់បានលើទីផ្សារហើយមួយវិញទៀតបង្រៀនកសិករឲ្យការចិញ្ចឹមត្រីពុំចាំបាច់ផ្លាស់ប្ដូរទឹកហើយទាញទឹកមកធ្វើការដាំបន្លែដើម្បីយកផលពីបន្លែទៅទិញចំណីឲ្យត្រីដូច្នេះបើត្រីមានតម្លៃទាបប៉ុណ្ណាក៏យើងអាចប្រកួតប្រជែងទីផ្សារបានចំណុចទាំងអស់នេះហើយដែលសាលាតែងតែនិយាយកាត់បន្ថយថ្លៃដើមផលិតហើយថ្លៃដើមផលិតមិនមែននិយាយតែប្រមាណម៉ាត់នឹងគ្រប់ទេបងប្អូនចូលរួមវគ្គជំនាញឯកទេសត្រីនេះមានចំណេះជំនាញជាច្រើនដែលបណ្ដុះបណ្ដាលកសិករឲ្យចេះទាំងភ្ញាស់កូនត្រីបែបគោលការណ៍ធម្មជាតិរបៀបបញ្យលវិការបង្កើតកសិពហុប្រយោជន៍ទាញប្រយោជន៍វិលត្រឡប់ចូលវិញដើម្បីបង្កើតចំណូលគោលដៅណាមួយនោះបងប្អូននាំគ្នាចូលរួមសិក្សាដើម្បីបង្កើននូវចំណេះដឹងដែលឡែកនៅថ្ងៃទី24 25និង26ជាជំនាញចិញ្ចឹមសត្វទូទៅបាទសត្វទូទៅនេះមានជាង20មេរៀនដែលបងប្អូនត្រូវរៀនក្នុងរយៈពេល3ថ្ងៃនេះបាទបងប្អូនអាចចូលរួមនៅក្នុងវគ្គសត្វទូទៅដើម្បីបង្កើតការងារហើយបងប្អូនមានការងារហើយបងប្អូនចង់បង្កើតគោលដៅបងប្អូនអាចចាប់យកជំនាញឯកទេសឬក៏ហៅថាមួយកញ្ចប់សត្វបាទបងប្អូននឹងទទួលបានចំណេះជំនាញសមប្រកបដើម្បីបង្កើតជាកសិប្រហុបប្រយោជន៍ដែលឡែកនៅថ្ងៃទី27 28និង29ជាជំនាញឯកទេសមន់ខ្មែរវគ្គមន់ខ្មែរពិសេសនេះគឺបានជំនាញធំធំចំនួន5ទី1បងប្អូនរៀនពីការចិញ្ចឹមមន់ទាំងចិញ្ចឹមមន់ឆ្លាតវៃទាំងវិធីសាស្ត្រចិញ្ចឹមមន់ខ្មែរព្យាបាលជំងឺចាក់វ៉ាក់សាំងផលិតចំណីរៀបចំទីតាំងគ្រប់បែបយ៉ាងទាំងអស់បាទទី2របៀបនៃការប្រើថ្នាំវិជ្ជសាស្ត្រព្យាបាលជំងឺវិធីសាស្ត្រទី3របៀបនៃការផលិតអាហារបំពន់សម្រាប់ចំណីសត្វនិងទី4របៀបនៃការផលិតទូភ្ញាស់និងទី5របៀបនៃការផលិតជីនិងអាហារបំពន់អកម៉ូនសម្រាប់ដាំដំណាំអាកាសទាញផលមកចិញ្ចឹមមន់យកលិមក់មន់មកកែច្នៃធ្វើជាអាហារបំពន់ដល់រុក្ខជាតិរបស់យើងដោយសារយើងមានកាកសំណល់ហើយតែយើងមិនទាន់ចេះប្រើកាកសំណល់ឲ្យចំគោលដៅដើម្បីទាញចំណូលត្រឡប់មកវិញអញ្ចឹងនៅទីនេះខ្ញុំបណ្ដុះបណ្ដាលកសិករចេះប្រើប្រាស់កាកសំណល់ចេះប្រើប្រាស់កាកសំណល់ពេលវេលាកាកសំណល់ពេលវេលាកាកសំណល់ទីតាំងនិងកាកសំណល់មុខរបររបស់ខ្លួនដើម្បីបង្កើតជាសមិទ្ធផលគោលដៅ
ដោយឡែកនៅថ្ងៃទី30ជាជំនាញផ្សំឆ្នាំវិជ្ជសាស្ត្រឆ្នាំវិជ្ជសាស្ត្រនេះសម្រាប់បងប្អូនដែលរៀនជំនាញទាំងចតុបាទទាំងបាក់សីទាំងមច្ឆាហើយនោះបងប្អូនអាចមានគោលដៅទៅលើលក់ឆ្នាំបងប្អូនគ្រាន់ចំណាយពេលតែមួយព្រឹកចូលរួមក្នុងការឲ្យយល់អំពីអង់ទីប៊ីយោទិកហើយនិងអំពីសារធាតុរ៉ែនិងវីតាមីននិងវិធីសាស្ត្រក្នុងការព្យាបាលសត្វទាំង3ដំណាក់កាលបាទដែលឡែកថ្ងៃទី31ជាជំនាញបង្កាត់ពូជកង្កែបហើយពូជកង្កែបនេះឃើញថាបច្ចុប្បន្នតម្លៃទីផ្សារល្អមែនទែនសម្រាប់សត្វកង្កែបយើងនាំគ្នាចូលរួមទាំងអស់គ្នាជៀសវាងការធ្វើតតគ្នាដល់គ្មានមូលដ្ឋានគ្រឹះធ្វើឲ្យបងប្អូននៅសាកនៅពិសោធន៍ធ្វើឲ្យខាតបង់ពេលវេលាឱកាសវានឹងផុតហើយម្យ៉ាងវិញទៀតរដូវនេះគឺជារដូវកំពុងតែអំណោយផលនៃការផ្ដល់ផលដល់កូនកង្កែបមេបាពូជកង្កែបនេះបងប្អូនចូលរួមវគ្គសិក្សាទាំងអស់គ្នាដើម្បីទទួលតែមួយថ្ងៃធានាបងប្អូនធ្វើបាន 100% គ្រប់ប្រភេទទឹកទាំងអស់បាទមកដល់ជួបខ្ញុំខ្ញុំនឹងបដោះបដាលគំថាទឹកអណ្ដូងទឹកតពាំងទឹកស្រះទឹកទន្លេទឹកស្អាតបងប្អូនមកជួបខ្ញុំដើម្បីខ្ញុំឲ្យយល់ពីការសម្របសម្រួលនៃកែតម្រូវទឹកទាំងនោះអាចបកកាត់ពូជកង្កែបបានដោយមិនមានអ្វីពិបាកបាទអរគុណលោកគ្រូសម្រាប់ផ្ដល់នៅកម្មវិធីសិក្សាដល់ប្រជាពលរដ្ឋរបស់យើងដែលកំពុងតាមដានទស្សនាក៏ដូចជាសិក្ខាកម្មដែលបានមកទទួលការបដំដាលពីសាលាកសិករក្តីសង្គមហើយជាពិសេសអ្នកដែលកំពុងតាមដានទស្សនាជាមួយនឹងកម្មវិធីផ្ទាល់តែម្ដងបាទទូរទស្សន៍ជនដែលកម្មវិធីបានគៀកមកដល់ទីបញ្ចប់ផងដែរសម្រាប់សាលាវិញតើទីតាំងថ្មីយើងមកដល់ទីតាំងកន្លែងណាដើម្បីឲ្យបងប្អូនវិជ្ជាប្រវត្តិរបស់យើងដែលមានបំណងចង់មកសិក្សាទទួលយកនៅការបដំដាលពីសាលាកសិករក្តីសង្គមមករកទីតាំងដោយផ្ទាល់តែម្ដងបាទបាទអរគុណលោកសុភ័ក្រសម្រាប់ទីតាំងថ្មីរបស់យើងស្ថិតនៅក្នុងភូមិកណ្ដាលឃុំមន្ទីរដែកស្រុកអៀនស្វាយខេត្តកណ្ដាលបណ្ដោយផ្លូវជាតិលេខ1នៅបង្គោលគីឡូម៉ែត្រ30បាទនៅខាងឆ្វេងដៃឯខាងស្ដាំដៃបងប្អូនឃើញស្រាកសាលាឃុំមន្ទីរដៃជិះទៅមុខខាងកើត250ម៉ែត្រនឹងឃើញផ្លូវបេតុងនៅស្ដាំដៃចូលតាមផ្លូវបេតុង70ម៉ែត្រដល់ផ្លូវបែកជា4បងប្អូនបត់ឆ្វេងចម្ងាយ250ម៉ែត្រឃើញផ្ទះមួយដាក់ទ្រូម៉ានីឯខាងស្ដាំដៃបិឆិតបន្តិចឃើញស្លាកសាលាកសិករក្រីសង្ឃឹមបាទចូលចាប់ទីតាំងនឹងតែម្ដងមកហើយអាចតាក់ទងមកតាមកទូរស័ព្ទផ្ទាល់ជួបខ្ញុំបាទតែម្ដងគឺចំនួន3ខ្សែគឺប្រព័ន្ធទី1 Cell Card 085 745 65 085 745 65និងប្រព័ន្ធ Smartphone 067 745 65 067 745 65និងប្រព័ន្ធ Smart 016 52 53 59 016 52 53 59ឯប្រព័ន្ធ Telegram មានចំនួន2ខ្សែគឺ012 900 755 012 900 755និង016 52 53 59បាទ016 52 53 59បាទសូមថ្លែងអំណរគុណចំពោះបងប្អូនពុកម៉ែមីងមីបងកូនក្មួយទាំងអស់ដែលតាមដាននីតិកសិកម្មលើទូទៅថោដោយយកចិត្តទុកដាក់បាទសូមអរគុណបាទអរគុណលោកគ្រូហើយកម្មវិធីក៏បានដល់ទីបញ្ចប់កម្មវិធីក៏សូមអនុមោទនាគ្រប់គ្នាពីទូរទស្សន៍ជនទាំងប្រទេសសិនផងដែរសូមជួបគ្នានៅថ្ងៃបាទសប្តាហ៍ក្រោយតាមពេលវេលានឹងមកនោះដែរសូមអរគុណ